នេះសួស្តីបងប្អូនអរគ្នាចង់និយាយថាបងប្អូនមួយចំនួនអីណាបើអត់ដឹងអីទេបាច់និយាយតាក់ទងនឹងបងប្អូនហុងឥឡូវបងប្អូនហុងមកនៅអង្គការខ្ញុំហើយអង្គការហ្នឹងខ្ញុំនៅ10ឆ្នាំជាងហើយអញ្ចឹងហើយបើអត់សូវដឹងរឿងអីកុំចេះតែនិយាយតតគ្នាដឹងអញ្ចឹងឥឡូវបងប្អូនហុងមកនៅមណ្ឌលបានរៀនបានសូត្រទេណាឥឡូវណាទីម៉ាទី1ណាទី1បានរៀនបានសូត្រទេអញ្ចឹងបើអ្នកណានៅតែអត់ដឹងអីកុំចេះនិយាយឌីមដាមផុសវីដេអូអីណាវាយគេវាយហុងវាយអីឥឡូវគាត់បានចូលរៀនចូលអីហើយគាត់កែបានច្រើនហើយនៅបានគាត់បាននៅម្ដងបាន2ខែអញ្ចឹងសូមលើកទឹកចិត្តបងប្អូនអរគ្នាកុំយកវីដេអូគាត់ទៅផុសអីញ៉ៃញ៉ៃតទៀតអញ្ចឹងណាអរគុណច្រើនអរគុណមួយអរគុណសួស្តីបងប្អូនអរគ្នាសម្រាប់ទស្សនាវីដេអូរបស់ខ្ញុំជាមួយនឹងបងប្អូនប្រុសហុងហើយខ្ញុំជូនពរឲ្យបងប្អូនប្រុសហុងមានអនាគតល្អហើយអរគុណបងប្អូនអរគ្នាដែលស្រឡាញ់គាត់ក៏ដូចជាខមមិននៅក្នុង TikTok ដែលខ្ញុំបានផុសទៅហើយ